ដាច់ខាតកុំនិយាយពាក្យ6ឃ្លានេះទំនាក់ទំនងល្អប៉ុណ្ណាក៏ដោយក៏មិនត្រូវឧស្សាហ៍និយាយ6ឃ្លានេះដែរត្រូវទុកវាក្នុងពោះឲ្យជាប់ជាពិសេសឃ្លាទី6បើទោះជាទំនាក់ទំនងល្អប៉ុណ្ណាក៏កុំនិយាយវាដែរបើសិនជាអ្នកមិនចង់ឲ្យមានមហន្តរាយចេញពីមាត់ត្រូវមើលវាឲ្យច្រើនដងអញ្ចឹងទើបថ្ងៃក្រោយមិនខាត់បងទី1កុំនិយាយត្រង់ពេកនៅមុខគេកុំចេះយកចិត្តត្រង់និយាយត្រង់ធ្វើជាខែរបស់ខ្លួនបើទោះបីជាអ្នកឲ្យមតិយោបល់គេក៏ត្រូវមើលថាគេអាចនឹងទទួលយកបានឬអត់ប្រសិនបើមានអារម្មណ៍ថាខ្លួនឯងមិនពូកែសម្ដីកុំនិយាយច្រើននោមតែធ្វើឲ្យគេមានអារម្មណ៍ថាអ្នកទំនេរពេកទី2កុំនិយាយដើមគេការនិយាយដើមគេវាងាយនឹងកាន់តែនិយាយកាន់តែហួសចិត្តគេល្អប៉ុណ្ណាមិនតាក់ទងនឹងអ្នកទេគេមិនល្អប៉ុណ្ណាក៏ជារឿងរបស់គេទេដូច្នេះត្រូវព្យាយាមកុំនិយាយដើមគេបើមិនដូច្នេះទេលេចឮការពិតអ្នកណាក៏មិនមានលទ្ធផលដែរទី3ទោះជាពិបាកវេទនាយ៉ាងណាក៏កុំត្អូញត្អែដែរត្អូញត្អែមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបានទេថែមទាំងឲ្យគេមានអារម្មណ៍ថាម្នាក់នេះអត់សមត្ថភាពពេលដែលកាន់តែពិបាកបំផុតនោះកាន់តែត្រូវបង្ហាញឲ្យឃើញនូវភាពខ្លាំងក្លារបស់ខ្លួនអាកប្បកិរិយាវិជ្ជមានមានតែបែបនេះទេទើបគេសុខចិត្តជួយអ្នកអ្នកក៏នឹងងាយស្រួលចាក់ចេញពីការលំបាកដែរទី4ឆ្លោះប្រកែកមិនប្រើពាក្យអសុរោះពេលកំពុងខឹងងាយនឹងប្រើពាក្យអសុរោះណាស់អ្នកកាន់តែត្រូវគ្រប់គ្រងខ្លួនឯងឲ្យបានល្អឲ្យតែអ្នកឆេវឆាវនិយាយពាក្យអសុរោះឡើងងាយនឹងធ្វើឲ្យអ្នកដទៃឈឺចាប់ណាស់ហើយបន្សល់ទុកនៅស្លាកស្នាមឈឺផ្សាទី5ផឹកស្រាកុំនិយាយពាក្យកុហកស្រាលើតុកកុំគិតថាអាចផឹកខែមពី3កែវទៀតមិនអីកុំហាមាត់ធំធំនិយាយពាក្យផ្ដេសផ្ដាសពីព្រោះអ្នកមិនដឹងថាគេមានថតសម្លេងថតវីដេអូទុកឬទេចាំដល់ពេលដែលអ្នកស្វាងស្រវឹងអ្នកនឹងស្ដាយក្រោយមិនខានទី6មានលុយកុំនិយាយអួតទោះបីជាឥឡូវអ្នកមានប៉ុណ្ណាក៏កុំក្រអឺតក្រទមដែរមើលងាយអ្នកនេះមើលងាយអ្នកនោះតែងតែគិតថាខ្លួនឯងមានលុយច្រើនប៉ុន្តែអ្នកមានធ្លាប់គិតទេបើសិនជាមានអ្នកច្រណែនគេបំផ្លាញអ្នកពីក្រៅខ្នងនោះពាក្យបុរាណពោលថាកំភ្លើងចំមុខងាយកិច្ចចាក់ដោយល្បិចកិច្ចមិនរួចចុងក្រោយមិនប្រកបថាមិនធ្វើឲ្យអ្នកបែកក្បាលហូរឈាមឡើយដូច្នេះត្រូវចាំកាន់តែសុខដុមរមនាកាន់តែត្រូវដាក់ខ្លួនក្រៅពីឪពុកម្ដាយគ្មានអ្នកណាចង់ឲ្យអ្នកល្អជាងខ្លួនទេជាចុងក្រោយត្រូវចងចាំថាកុំមើលស្រាលលើចិត្តច្រណែនរបស់មនុស្សកុំភ្លេចតាមដានខ្ញុំអ៊ំស្រាវុធចែករំលែកគន្លឹះចំណេញសម្រាប់ជីវិតដាច់ខាតកុំនិយាយពាក្យ6ឃ្លានេះទំនាក់ទំនងល្អប៉ុណ្ណាក៏ដោយក៏មិនត្រូវឧស្សាហ៍និយាយ6ឃ្លានេះដែរត្រូវទុកវាក្នុងពោះឲ្យជាប់ជាពិសេសឃ្លាទី6បើទោះជាទំនាក់ទំនងល្អប៉ុណ្ណាក៏កុំនិយាយវាដែរបើសិនជាអ្នកមិនចង់ឲ្យមានមហន្តរាយចេញពីមាត់ត្រូវមើលវាឲ្យច្រើនដងអញ្ចឹងទើបថ្ងៃក្រោយមិនខាត់បងទី1កុំនិយាយត្រង់ពេកនៅមុខគេកុំចេះយកចិត្តត្រង់និយាយត្រង់ធ្វើជាខែរបស់ខ្លួនបើទោះបីជាអ្នកឲ្យមតិយោបល់គេក៏ត្រូវមើលថាគេអាចនឹងទទួលយកបានឬអត់ប្រសិនបើមានអារម្មណ៍ថាខ្លួនឯងមិនពូកែសម្ដីកុំនិយាយច្រើននោមតែធ្វើឲ្យគេមានអារម្មណ៍ថាអ្នកទំនេរពេកទី2កុំនិយាយដើមគេការនិយាយដើមគេវាងាយនឹងកាន់តែនិយាយកាន់តែហួសចិត្តគេល្អប៉ុណ្ណាមិនតាក់ទងនឹងអ្នកទេគេមិនល្អប៉ុណ្ណាក៏ជារឿងរបស់គេទេដូច្នេះត្រូវព្យាយាមកុំនិយាយដើមគេបើមិនដូច្នេះទេលេចឮការពិតអ្នកណាក៏មិនមានលទ្ធផលដែរទី3ទោះជាពិបាកវេទនាយ៉ាងណាក៏កុំត្អូញត្អែដែរត្អូញត្អែមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបានទេថែមទាំងឲ្យគេមានអារម្មណ៍ថាម្នាក់នេះអត់សមត្ថភាពពេលដែលកាន់តែពិបាកបំផុតនោះកាន់តែត្រូវបង្ហាញឲ្យឃើញនូវភាពខ្លាំងក្លារបស់ខ្លួន
អាកប្បកិរិយាវិជ្ជមានមានតែបែបនេះទេទើបគេសុខចិត្តជួយអ្នកអ្នកក៏នឹងងាយស្រួលចាក់ចេញពីការលំបាកដែរទី4ឆ្លោះប្រកែកមិនប្រើពាក្យអសុរោះពេលកំពុងខឹងងាយនឹងប្រើពាក្យអសុរោះណាស់អ្នកកាន់តែត្រូវគ្រប់គ្រងខ្លួនឯងឲ្យបានល្អឲ្យតែអ្នកឆេវឆាវនិយាយពាក្យអសុរោះឡើងងាយនឹងធ្វើឲ្យអ្នកដទៃឈឺចាប់ណាស់ហើយបន្សល់ទុកនៅស្លាកស្នាមឈឺផ្សាទី5ផឹកស្រាកុំនិយាយពាក្យកុហកស្រាលើទុកកុំគិតថាអាចផឹកខែមពីបីកែវទៀតមិនអីកុំហាមាត់ធុំធុំនិយាយពាក្យផ្ដេសផ្ដាសពីព្រោះអ្នកមិនដឹងថាគេមានថតសម្លេងថតវីដេអូទុកឬទេចាំដល់ពេលដែលអ្នកស្វាងស្រវឹងអ្នកនឹងស្ដាយក្រោយមិនខានទី6មានលុយកុំនិយាយអួតទោះបីជាឥឡូវអ្នកមានប៉ុណ្ណាក៏កុំក្រអឺតក៏តមដែរមើលងាយអ្នកនេះមើលងាយអ្នកនោះតែងតែគិតថាខ្លួនឯងមានលុយច្រើនប៉ុន្តែអ្នកមានធ្លាប់គិតទេបើសិនជាមានអ្នកច្រណែនគេបំផ្លាញអ្នកពីក្រៅខ្នងនោះពាក្យបុរាណពោលថាកំភ្លើងចំមុខងាយកិច្ចចាក់ដោយល្បិចកិច្ចមិនរួចចុងក្រោយមិនប្រកបថាមិនធ្វើឲ្យអ្នកបែកក្បាលហូរឈាមឡើយដូច្នេះត្រូវចាំកាន់តែសុខដុមរមនាកាន់តែត្រូវដាក់ខ្លួនក្រៅពីឪពុកម្ដាយគ្មានអ្នកណាចង់ឲ្យអ្នកល្អជាងខ្លួនទេជាចុងក្រោយត្រូវចងចាំថាកុំមើលស្រាលលើចិត្តច្រណែនរបស់មនុស្សកុំភ្លេចតាមដានខ្ញុំអ៊ំស្រាវុធចែករំលែកគន្លឹះចំណេញសម្រាប់ជីវិត